ការចូលមកកាន់សាសនារបស់ព្រះដ៏មានព្រះភិក្ខុនេះដើម្បីអ្វីអាវសោទាំងឡាយបើមានគេសួរថាអ្នកទាំងឡាយចូលកាន់សាសនារបស់ព្រះពុទ្ធជាម្ចាស់នេះដើម្បីអ្វីអ្នកទាំងឡាយគាត់បីឆ្លើយថាការចូលមកកាន់សាសនារបស់ព្រះសម្មាសម្ពុទ្ធនេះគឺដើម្បីកំណត់ដឹងនៅសេចក្តីទុក្ខដូច្នេះការចូលកាន់ពុទ្ធសាសនានេះគឺយើងមានកិច្ចមួយគឺត្រូវរៀនស្គាល់ទុក្ខបើមិនស្គាល់ទុក្ខទេមិនអាចចេញចាកទុក្ខទេស្គាល់សត្រូវទៅតុបតលជាមួយសត្រូវបានទៅកិច្ចអំពីសត្រូវបានបើមិនស្គាល់សត្រូវទេមិនអាចកិច្ចផុតអំពីសត្រូវបានតើតែស្គាល់សិនអញ្ចឹងដើម្បីចេញចាក់ទុកនេះជាប្រធានបទនឹងមួយខ្ញុំកណាខ្ញុំបាទសូមឆ្លើយដោយសេចក្តីសង្ខេបខាងចុងច្បាស់ថាដើម្បីចេញចាក់ទុកតាមមាគ៌ាពុទ្ធសាសនាគឺប្រព្រឹត្តនៅក្នុងសតិប្បដ្ឋាន4ហើយជាពិសេសទៀតនោះគឺដើម្បីកំណត់ដឹងនៅទុកស្គាល់ទុកទើបចេញចាក់ទុកបានទៀតខ្វះខាតទៀតណាសូមអង្គធម្មសាកឆាកណាជាម្ចាស់ជួយបំពេញបន្ថែមទៀតសូមអនុមោទនាទៀត